ចាជ្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានមុខម្ហូបឆាគ្រឿងកង្កែបជាមួយនឹងម្ទេសហាឡាពីញ៉ូផងកាំងហ្នឹងវារៀងហិលដែរខ្ញុំទិញប៉ះនេះអត់សូវហិលខ្លាំងទេវាហិលតិចតិចតែហិលដែរជាដំបូងខ្ញុំបានលីងខ្ទឹមហើយដាក់គ្រឿងចូលគ្រឿងហ្នឹងដូចជាគ្រឿងមានគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចហើយនឹងល្មៀតហ្នឹងខ្ញុំដាក់ចូលទៅហើយខ្ញុំកូរវាជាមួយនឹងខ្ទឹមដែលខ្ញុំពងរួចហើយហ្នឹងឲ្យឈ្ងុយហើយខ្ញុំក៏បានដាក់ជើងកែបចូលនៅនេះគេមានលក់ត្រឹមតែកាផ្លូវទេគេលក់ស្រាប់ៗខ្ញុំទិញបានហើយគេដាក់ទូទឹកកកហ្នឹងយើងយកមកលាយទឹកកកឲ្យហើយយើងដាក់វាចូលទឹកក្តៅឧណ្ហហ្នឹងដូចស្រុកវាចឹងដែរចាហើយបន្ទាប់មកខ្ញុំក៏បានដាក់ចូលហើយខ្ញុំក៏រំលីងវាឲ្យដាច់ទឹកបងប្អូនដាច់ទឹកអង្កែបហ្នឹងកុំឲ្យវាធំឆ្អាបហើយធំអង្កែបដូចថាធំរសជាតិអង្កែបហ្នឹងមកយើងញ៉ាំអត់ឆ្ងាញ់ទេអញ្ចឹងហើយខ្ញុំបានលីងវាដាច់ទឹកហើយខ្ញុំបានដាក់ម្សៅស៊ុបមួអំបិលហើយនឹងខ្ញុំប្រើស្ករទីទួចដាក់ចូលចាហើយក៏រំលីងវាមួយសន្ទុះទៀតអត់ខ្លោចទេបងប្អូនហ្នឹងមកពីផ្ទះខ្ញុំវាជាប់បាតអញ្ចឹងទៅវាមើលទៅដូចខ្លោចចាហើយបន្ទាប់មកខ្ញុំលីងវាឲ្យវាចូលជាតិហើយឆាវាចូលជាតិហើយខ្ញុំក៏បានដាក់ម្ទេសនឹងចូលចាដាក់ម្ទេសនឹងចូលហើយឆាវាមួយឲ្យវាឆ្អិនជាមួយនឹងចូលជាតិជាមួយកែបហើយបងប្អូនកុំឆាខ្លាំងពេកព្រោះអីកែបវាស្រុកនេះអត់ដឹងថាវារៀងឆាប់បែកសាច់អញ្ចឹងណាហើយខ្ញុំបានភ្លក់រសជាតិហើយរសជាតិដែលខ្ញុំចង់បានខ្ញុំថែមស៊ុបអាហ្នឹងមិនម្សៅស៊ុបទេអាហ្នឹងគឺអំពិលកញ្ចប់នៅស្រុកនេះអំពិលជូរញប្រើជាម្សៅទាំងឯងដាក់ចូលវាបន្តិចយកជាតិជូរតិចឆ្ងាញ់ចាស់បងប្អូនដាក់ម្រះព្រៅផងកុំភ្លេចដាក់ម្រះព្រៅបានឆ្ងាញ់មានរសជាតិឈ្ងុយបងប្អូនអាចដាក់រសជាតិតាមដែលបងប្អូនចង់បានភ្លក់ថែមសាបប្រៃជូរផ្អែមអីទៅណាសម្រាប់ខ្ញុំប៉ុណ្ណឹងល្មមហើយចាអរគុណជម្រាបលាសុខសប្បាយទាំងអស់គ្នា